ប្រទេសរុស្ស៊ីពិនិត្យលទ្ធភាពបញ្ជូនគ្រូជំនាញកសិកម្មនិងវិស័យមេកានិកដើម្បីជួយបង្រៀនសិស្សនិងវិស័យកសិកម្មនៅក្នុងប្រទេសកម្ពុជាបានស្នើភាគីរុស្ស៊ីពិនិត្យលទ្ធភាពក្នុងការបញ្ជូនគ្រូជំនាញមកកម្ពុជាផ្ដោតលើជំនាញសំខាន់ៗដូចជាកសិកម្មនិងវិស័យមេកានិកជាដើមព្រោះគ្រូម្នាក់អាចបង្រៀនសិស្សបានច្រើនអ្នកនេះបើតាមជំនួបពិភាក្សារវាងឯកឧត្តមដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងឯកអគ្គរដ្ឋទូតសហព័ន្ធរុស្ស៊ីប្រចាំនៅប្រទេសជិនជាកម្ពុជានៅទីស្តីការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឯកឧត្តមដិតទីណាបានមានប្រសាសន៍ថាការបញ្ជូនគ្រូជំនាញនេះនឹងជួយដល់វិស័យកសិកម្មហើយកម្ពុជាមានសាលាកសិកម្មចំនួន3ដែលកំពុងរង់ចាំសហការនៅក្នុងជំនួបនោះឯកឧត្តមដិតទីណាបានស្នើឲ្យភាគីរុស្ស៊ីពិនិត្យមើលសក្តានុពលផលិតផលកសិកម្មកម្ពុជាពិសេសកៅស៊ូនិងស្វាយចន្ទីនិងឱកាសនៃការនាំចូលទីផ្សាររុស្ស៊ីដោយក្រុមហ៊ុនរុស្ស៊ីផ្ទាល់ដែលមានលក្ខណៈងាយស្រួលជាងក្រុមហ៊ុនខ្មែរនាំចូលទៅកាន់ប្រទេសរុស្ស៊ីនិងការពិចារណាក្នុងការនាំយកជីកសិកម្មមកកម្ពុជាក្នុងតម្លៃទីផ្សារសមរម្យ។